bởi ba cái sai tới mình cầm mi nữa sân nhập nha trong mơ cái sai khai mơ quay của miền bắc tập du còn lúc mình sao cắm một miền xuống đây này đây là khi mà bạn cho lần này ai tăng luôn bàn là free nhé đi kiếm free nào vậy như trong bàn chỉ soft và không đất vui nhé anh em sẽ xem làm sao đóng lại nhé mình ai cầm mơ đây bởi vì còn được nông Facebook page kiếm một miền này đấy ba mặt Facebook page của bạn, nước nông YouTube của bạn, nước nông website của bạn, trong mùa này của mình này em không làm được, thế. Lâu rồi nước nông miền dưới cũng như mà để gì háo để tôn sùng mùa nên cà phê để làm. Thế thì muốn như mà hiện là pi, hiện bọt pi nhé. Cứ càng nghiệp mỗi lần một đứa, anh đừng mỗi kia để ghế. Và trong su cùng ba sầm ra, chẳng khi mai cùng luôn pi đấy. Cái bộ đang biết xế, không ai cái đói, nhưng cà phê làm non qua nhà hát. Cứ cầm ỏi nơi ngay bí mật kẻ thực hiện ba này tha dương sở xế ở phát tục nông lũng vông đấy mật kẻ thực hiện cho là khi cũng lắc lá bên tên cho bây ở trong tròn chám thấy như chỗ mình đi thầm mây đỏ đấy chính ở kia khi mà thêm bạc mùi bây giờ xế được nó mình tha dương sở xế dạng vậy kẻ hạ thêm bạc mất cứ vừa lỏ ba lỏ à có bàn lôi vậy cái bàn lôi vậy rồi xây bàn lôi vậy à tiếng người ta cứ lõ bàn lõ vừa có bán có lớp bây đèn ôn trong được xây được nón bánh hai là ta ôn cứ xây làm vậy tiền ra cũng bao tiếng ở phần này chứ này rồi chứ này tay một ôn xế ôn cơ mơ đèn chứ người ta cơm bơ lõ nâng cô ba này ấy họ lõ mình lắm mình cả tóc snow rồi cả tầng côn rồi có cả thủ sử lại như thế này lõ à chứ là rõ đi cho không đặt lắm mà hàng sọp nhé bởi vì khơi kia thở tóc như sao hả thì họ nâng nông ở sau sau thì khơi tu ong lõ nhưng sử lại như thế thì khơi tu ong trào chất nhưng sử lại hết ấy khơi tu ong mặt trạng đôi chia và lạc sử dụng tí lại nhé trong bàn trong tay hết trong bàn áo trong tay ở trên ấy trong bàn áo thứ một cuốn này chắc nhiên trong bàn qua trà máu đi mua to ở đó dưới áo lỏ coi dưới áo sải trên cái áo này cái phương áo cái áo ấy là thứ áo cái sải nhớ anh và chắc nhiên trong phương áo là thứ áo đó thứ áo công na tử trà này và chứ mà tất nhiên trong phương là ó thơ tới nhưng kia luôn được không như thế nhưng trong đạo tiên lấy ở từ trong chỗ được cháy với chỗ tờ nhé lấy cái ô vây ôn thơ phơ gì ấy mình ngon qua nhà hà đấy ấy là nhân thì học phì nhưng phì lấy nghìn mùi khóc mùi trời ta như cái khai bây giờ trời mình đặt khẩu ờ một cô thật lại ná ta sang tay ẩm cơ của xó và mến của cô ba nơi sạch mây trở lại nên ca đơn côn cô bê vừa đi chừng nãy chân na đây tay tay sang nơi ẩm cơ và thực cảm của mến của cô nơi sạch mây sạch phớm nâng sạch mây vừa đi hát đứa này hát cũng miễn giác sạch mây phố thá phở lọ ba nó vừa ẩm trọng hoàn ta sạch kỳ sạch nít bên nơi vừa mặt đầy tí phì vừa kia các thất thông lân trái nâng phú hoài một nâng cục khí từ tổ bàn là chỗ chế nâng cùng lưu này đây cùng lưu và sân chia dân chơi trên ổn lúc một con trên một ai thật đoàn cụ tài bản lời hai đứa này hết tên mê sử dụng bố mũi bố tháng tôi là ổn bản ổn thừa bản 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 chứ là tìm mối cư style như tiện to chỉ mối nào nè tiện to ấy à và hai dương mẹ mình vô những dân tích của hai dương gì với tiện to chỉ mối nén vì sẵn năng cú không dùng công chứ còn nát vừa lõ kia thì lãnh thì đang cuốn là nát vừa có đọc vì sẵn phơ thái trong khối nâng biểu điện của mình nế áo thôi thì mình chẳng bánh lửa kia hôi mà chả nế mình chẳng bánh lửa sò cơ lên tiêu được làm cái lớn máu thì không nâng cư của đàn dây bí kia sẵn nát cú cơ tức là hai vừa lõ à thì lại nâng nghe nhau lên chúng mình sẽ nhập ôn xe và nhập mang thái à chúng mình tùy nít cứ cái đôi chìa bỏ chìa tùng dần và một tham con chìa xe thì nít đi bỏ chìa chày và chìa chày bảo bỏ tích đây bỏ tới hình chật siêu từ bỏ chìa này nhé chân con kia cái này dương ở kia thì hình thế thì không lập lặng với nhé nè
ឥឡូវយើងចូលមករៀនថ្មីយើងគឺខ្ញុំបបាយពីរៀននេះឲ្យទៅជាចំណិតចំណិតតូចតូចដើម្បីលម្អិតថែមណែអតាននៅក្នុងការចោលសួរបងអូនគួរតែចោលសួរយ៉ាងម៉េចដើម្បីឲ្យវាស៊ីជាមួយនឹងសំឡេងតែស្ពៃតែមានយល់ហើយយើងប្រើពាក្យយ៉ាងម៉េចដើម្បីឲ្យការប្រើវាស៊ីជាមួយនឹងអត្តសញ្ញាណដែរឧទាហរណ៍ណែពីហើយយើងមានមតិវិធាននេះមានច្រើនមានជាប្រភេទវាសិតមានជាប្រភេទទស្សនៈទូទៅមានជាប្រភេទទស្សនៈដែលដកស្រង់ចេញពីអសសល់ណាអញ្ចឹងពេលបងអូនប្រាប់ពាក្យក្នុងចំណោមបញ្ហាអូនគួរតែចេះជាឆ្នៃយល់អត់ក្នុងនេះមានគំរូតែគំរូនេះគឺអាចឆ្នៃបានឬក៏យើងអាចបន្ថែមទៀតបានប្រសិនខ្ញុំមានសង្ខេបនឹងក្រោមនេះទៀតមានសញ្ញាគួយបាញ់ច្រើននេះគឺសូម្បីជាសង្ខេបហើយថាវាមានច្រើនទីនឹងទៀតឥឡូវយើងមើលណាគឺចំណោទបញ្ហាជាអ្វីនេះចំណោទគឺការចោទសួរនេះអីកណាចោទសួរយើងមានសញ្ញាអីសួរសួរហើយបញ្ហាជាអីបញ្ហានឹងបញ្ហាអីបញ្ហានេះនេះនេះពីយើងណានេះពីហោនេះណានេះមិនតែព្រៀងយើងវាចោទសួរដើម្បីរកការបកស្រាយទៅលើប្រទេសប្រធានហើយយើងបកស្រាយកន្លែងណាដល់ងត់ញ៉ាំអត់ស្អាតញ៉ាំក្នុងបំណងស្រ័យនេះឡតអញ្ចឹងយើងបកស្រ័យនៅក្នុងបំណងស្រ័យមិនមែនបកស្រ័យនៅក្នុងចំណុចទី3ទេនេះក៏ដើមហ្នឹងណាអូនណាចេះការចោះសួរចោះសួរយ៉ាងម៉េចឥឡូវយើងមើលគំរូអត់គ្នាមកមើលគ្នាដល់គ្នាទៅនេះអត់មកណានេះនេះអត់មកបយោនេះជាអ្នកទីនៅហ៎មានណាមានណាមានណាគេដែរអត់គ្នាតណាឥឡូវគំរូចំណោទបញ្ហានៅក្នុងសំណេរតែសំដីបែបយល់ដល់ខ្ញុំអានតិចណាបញ្ហានេះយើងអានដល់ចំណែនគ្នាអានទៅបច្ចុប្បន្នជាការពិតណាស់ដើម្បីសម្រេចបាននៅជោគជ័យបងប្អូនសិស្សានុសិស្សទាំងឡាយគួរកុំបីចាប់អារម្មណ៍នៅមេរៀនតូចតូចឬតូចតាចដែលមិនគួរមើលរំលងនោះឡើយណាគឺនឹងតូចតូចឯងមេរៀនខ្លីខ្លីឯងសេចក្តីព្យាយាមបន្តិចម្ដងបន្តិចម្ដងនឹងធ្វើឲ្យបងអូនទទួលបាននៅក្លឹមចំណេះដឹងយ៉ាងប្រសើរហើយអាចធ្វើឲ្យការសរសេរសំណេរតែងសេចក្តីប្រកបដោយភាពប៉ិនប្រសប់ទៀតផងបងអូននេះចង់បានភាពប៉ិនប្រសប់ក្នុងការសរសេរអ្ហ៎អានេះហៅថាបំណិនបំណិនវាថាភាពប៉ិនប្រសប់បងអូនអត់តមានភាពប៉ិនប្រសប់ទេសរសេរខុសសរសេរខុសទៅតោះហ្នឹងអត់ប្រសប់ទេថាវានៅមានកំហុសស្គរណាអញ្ចឹងដើម្បីឲ្យប្រសប់តោះបងប្អូនអរគុណសរសេររាល់ថ្ងៃអញ្ចឹងឥឡូវខ្ញុំឲ្យសរសេររាល់ថ្ងៃហើយជុំនឹងគួយធ្វើទៀតហើយទេចាប់ហ្នឹងទៅគួយធ្វើគៀងកំណត់កន្លែងឲ្យធ្វើធ្វើឲ្យបានល្អបាទចាំមើលការចោះសួរកាលនេះខ្ញុំសូមលើកយកគំរូចំណប់បញ្ហាមួយចំនួនដើម្បីជួយជំនួយដល់បងប្អូនអ្នកសិក្សាទាំងឡាយដែលមានខ្លឹមសារដូចតទៅណាបាទអញ្ចឹងសំណួរមានច្រើនសំណួរមានខ្លះតើបទនេះមានខ្លឹមសារដូចដែរតើបើយើងប្រាប់បទនេះមិនថាវាក្តោបទាំងអស់វាអាចថាបទនេះជាសិលសតបាលហើយថាបទនេះវាជាទស្សនៈទូទៅក៏បានហើយថាបទនេះវាជាទស្សនៈក្នុងអសសិលក៏បានដែរតើយើងប្រាប់បទអញ្ចឹងមានថាវាក្តោបទាំងអស់យើងមិនបាច់ស្វែងចែកពីសិលសតច្រើនទេអូតើបទនេះមានន័យដូចដូចបណ្ដាច់តើបទនេះចង់បង្ហាញពីអ្វីតើបទនេះបង្កប់នូវចំណុចអប់រំអ្វីបាទតើមានស្ដាយមួយទៀតតើប្រធានបទនេះចេញដូរពីមតិទៅជាអីប្រធានបទទៅឲ្យជាន់គ្នាណាតើប្រធានបទនេះចង់និយាយអំពីអ្វីតើមតិប្រធាននេះមានន័យដូចដូចដែរតើមតិប្រធានខាងលើចង់បង្ហាញពីអ្វីអត់ដូរពីមតិទៅវិញទៀតទៅទស្សនៈប្រធានបងនេះយើងប្រើស្ដាយមួយណាក៏បានតើទស្សនៈប្រធានខាងលើបង្កប់នៅតម្លៃអប់រំអ្វីខ្លះអ่าឥឡូវយើងចូលមកក្រោមប្រសិនជាករណីករណីប្រធានបទយើងជាសាស្ត្រយើងប្រើសាស្ត្រត្រូវហើយយល់ទេហើយយើងក៏អាចប្រើថាការធ្វើបទនេះកង់និយាយពីអីក៏បានដែរនិយាយយើងមិននិយាយពីសាស្ត្រទេពីប្រើថាសាស្ត្រក៏បានថាតើសាស្ត្រនេះមានអីគេឧត្តមមគតិយ៉ាងណាបាទអស់គេឧត្តមមគតិអើតាមរកតេនេះយើងអាចប្រើចំនួនប្រើចំនួនពាក្យថាការអប់រំបានណាគាត់នេះ
ចឹងបើសិនជាបងប្អូនប្រើឧត្តមគតិហើយមិនដាក់ថាការអប់រំទេរៀនថាខ្ញុំប្រើមិនឧត្តមគតិទេតើសភាសិទ្ធិនេះមានការអប់រំយ៉ាងណាខ្លះចឹងយើងចង់មិនចង់ប្រើការអប់រំយើងអាចថាតើសភាសិទ្ធិនេះមានឧត្តមគតិយ៉ាងណាខ្លះអូនទេមិនប្រើតែពីរទេពួកឧត្តមគតិគឺចម្លៃអប់រំហើយទេបងប្អូនប្រើនេះមកហើយមិនប្រើនេះទេឬបងប្អូនប្រើនេះហើយមិនប្រើនេះក៏បានដែរនោះនៃវាថាបែបនេះលេខនេះឆ្នៃហើយហើយទៀតតើសុភាសិតនេះមានតម្លៃបែបណាខ្លះចំពោះមនុស្សទូទៅនេះរៀងវែងជាងមុនបន្តិចណាអូជិះក្រោយពីសុភាសិតយើងអាចមានពាក្យអីទៀតតាមបំណុលណាជិះបំណុលនេះក៏វាជា style នៃការគូរមួយដែរណាយើងអាចផ្លិតវាឬក៏អាចឆ្នៃមកបំណុលបំណុលមកវាអីបំណុលណាបាទតើបំណុលខាងលើមានបង្កប់នៅតម្លៃអប់រំបែបណាមានខ្លះទេបែបណាខ្លះតាមណាណាបាត់តាមតក្រមក្រមវិញវិញអត់តាបំណុលអសង្កត់តាការអះអាងខាងលើនេះបង្កប់នៅខ្លឹមសារនិងតម្លៃអប់រំអ្វីខ្លះចំពោះសាធារណជនទូទៅបាទវិញអត់វិញមានអ្វីជាងនឹងទៀតតែសួរឲ្យខ្លីទៅបានហើយយល់ទេសួរវិញពេកខាតពេលខ្លួនឯងតើកាអះអាងខាងលើចង់បង្ហាញពីអ្វីខ្លីនេះមកនេះតើការលើកឡើងនេះបង្កប់នៅក្នុងដំណាក់កតេបែបណាបាទតើអ្វីដែលបានលើកឡើងនេះមានន័យដូចបាទឥឡូវយើងមានពាក្យចំនួនមួយចំនួនដូចជាពាក្យអីខ្លះយើងនិយាយមកនៅខ្ញុំលើកយកពាក្យប្រមាណនេះមកនិយាយទេហើយខ្ញុំទៅខ្ញុំច្រើនអមតិនេះអេតិនេះមកពីមកណាទៅណាតិនេះប្រធានបទប្រធានបទនេះអមតិប្រធាននេះបាទទៀតទស្សនៈទៀតលើចំនួនចំនួនអីចំនួនអីអតាខាងនេះទៀតអឺការលើកឡើងការលើកឡើងនេះអាមិនបានទេការលើកឡើងនេះការលើកឡើងនេះអាលីមើលអរគ្នាណាអញ្ចឹងអានេះគឺជាពាក្យដែលយើងអាចយកមកប្រើនៅក្នុងអឺតបបញ្ហាណាបាទបញ្ហាមួយយើងត្រូវប្រើពាក្យឆ្លាស់នេះចឹងអ្នកគៀនត្រូវចេះពាក្យបានច្រើនបើសិនជាអ្នកគៀនចេះពាក្យច្រើនជំរុញនៃការសរសេរបានច្រើនដែរអានេះគឺជារបៀបនៃការប្រើពាក្យនៅក្នុងចំណោមបញ្ហាប្រសិនបើបទប្រធានយើងតសង់ពាក្យអសសិលចេះទីហោទីហោថាក្រោយពីបានសិក្សារឿងគុំទាវវិញមកណាបានបង្ហាញឲ្យឃើញថាទុំនឹងទៀវស្លាប់ដោយសារអំពើផ្ដាច់ការយល់ចេះមិនសោះសោះអត់ទាំងហើមទេតែសោះតែអំពើផ្ដាច់ការអញ្ចឹងពេលយើងចោទសួរតើយើងយកណាមកសួរយើងមកពីណាមកប្រាប់មែនដូចនេះមកខ្ញុំសួរថាចេះតើស្ពីសិននេះត្រូវឬខុសអើតើស្ពីសិននេះមានន័យដូចម្ដេចតើវាវាស៊ីជាមួយនឹងតែទៀតអត់ទេសាមតែគឺយើងគឺជាទស្សនៈដកស្ងទីពីអសសាឡេហ៎យើងសួរមិនចោះថាតើការតាមតែនេះមានន័យដូចម្ដេចតើទិនបំនេះមានន័យដូចម្ដេចតាមតែទីនេះតើទស្សនៈប្រធានខាងលើអតើបំនូខាងលើតើការអានខាងលើតើការឡើងខាងលើនេះប្រណាបានទេតែមកយកស្ពីសិតទេណែអាយប្រហែលនេះក៏បានតែលើកតែស្ពីសិតមួយចៃព្រោះហ្នឹងមិនជាស្ពីសិតទេញ៉ែបើសិនជាខ្ញុំថាទស្សនៈធានមួយលើកឡើងថាពលល្អបានល្អធ្វើអាក្រក់បានអាក្រក់បើថាយើងប្រើរិទ្ធត្រូវអត់ត្រូវចុះនេះទៀតត្រូវដែរ
អានឹងក៏ត្រូវបាទយើងត្រូវមើលប្រតិទិនហើយយើងត្រូវប្រើពាក្យបានវាស៊ីគ្នាដែរណាហើយថាអត់តាភាពបាត់មកចេញណាក៏ដាក់ត្រូវអត់ទេមើលដែរណាហើយកតុយកតុយនេះស្រួលគឺកតុយវាអត់នេះក៏មើលខ្ញុំមើលកណ្ដាកតុយកណ្ដាបាទខ្ញុំមានមិនបានសេណាមើលនឹងកណ្ដានេះកតុយវាខ្លះដូចស្រួលវានេះខ្លះដូចកណ្ដាច់ទៀត3 3ខ្លះវាលើអញ្ចឹងកតុយស្គាល់ឲ្យមានខ្លះមានបណ្ដាច់ដូចបណ្ដាច់អឺអីខ្លះអ្វីបង្ហាញពីអ្វីបាទណាខ្លះឬបែបណាឬអឺយ៉ាងណាខ្លះហ្នឹងទៅនេះបាទអាហ្នឹងគឺជាកតុយសនុឯងហើយបងប្អូនឲ្យមើលសង្ខេបខាងក្រោយខាងក្រោមនេះឃើញទេអញ្ចឹងអឺការពុតអឺចំណុចបញ្ហាគឺជាចំណុចស្រួលជាងគេបំផុតសួរជាងគេបំផុតនៅក្នុងសំណេរតែស្ត្រីតែបុរសនេះសួរជាងគេតែអឺខ្ញុំចង់ឲ្យយើងចេះប្រើពាក្យឲ្យបានច្រើនគាត់ទេបើប្រើពាក្យដាក់ដែរដែរណាអូខេនៅទៅស្នូវិញមានខ្លះក៏ទុយវាបាទនៅក៏ទុយក្រោយមានអីដូចដែរដូចដែរទៀតអូខេឥឡូវសេកមិនខ្លីអ2 3 3បានណាវៃបាទវៃខ្លះទៀតអូណាខ្លះបែបណាបាទបែបណាខ្លះអាចចុចទេគឺមានកណ្ដាលចុចចោលសួរឲ្យខ្លីហើយមានន័យបានក្រនទូបានច្រើនដែរណាហើយសួរស្វែងឡាយណាចឹងលក្ខណៈសង្កលនៃសំណេរនៃការចោះសួរសំណេរបែបបញ្ញុលយើងចោះសួរយ៉ាងម៉េចគឺចោះសួរអញ្ចឹងណាបើសិនជាចោះសួរខុសស្ទាយហ្នឹងគឺវាចូលក្នុងមធានផ្សេងទេណាដូចចំណាំអត់ទេបើសិនជាវាចោះសួរថាខុសឬត្រូវល្អឬមិនល្អអាហ្នឹងចូលមធានផ្សេងទេណាអត់ចូលបញ្ញុលទេចឹងបញ្ញុលវាមានទម្រង់សង្កលវាដូចបណ្ដាច់ណា3 3ខ្លះណាខ្លះបែបណាឬបែបណាខ្លះឬដូចបណ្ដាច់ងាត់ទេបាទឥឡូវកិច្ចការដែលយើងត្រូវធ្វើសម្រាប់សេអឺ homework ថា homework ចប់បាទ homework បងមកហៅកិច្ចការផ្ទះទេបាទអញ្ចឹងបងប្អូនសរសេរសរសេររាល់ថ្ងៃបាទខាននេះស្ដាប់ខ្ញុំឲ្យរាល់ថ្ងៃដែរធៀបបាត់ធៀបបាត់ហើយគេធៀបបាត់មកឲ្យលើឲ្យទៀតលុបសិនណាអញ្ចឹងសរសេរដាក់ឈ្មោះផងហៅត្រឹមត្រូវណាឲ្យបាទតែហើយក្រែងទី2មកទៅយល់យល់របស់គាត់អូយអាឡៃទៅយកសេតានតាមដៃឯងគាត់នេះគាត់នេះសេត្រង់ក្រុមបញ្ហាចំណោបញ្ហានឹងចំណោបាញ់ជាត្រូវហើយចំណោចុះទៅអត់ចុះចុះចំណោចុះអត់ចុះតែសេត2ចំណោមកតែចូលទៀតគឺចូលតាមណាបាញ់ឥឡូវបងប្អូនអរគុណក៏ហើយនៅហើយទៅតាមមកណាបាទចេះឯងឲ្យក្រែងចេះគេមានន័យថាម៉េចបាទន័យថាបាទឲ្យយើងចេះយើងត្រូវបើថាយើងចេះហើយមិនត្រូវយកទៅមើលយើងអត់ស្អីទេវិញយើងចេះដល់ហើយយើងត្រូវមើលសារអីទៅទេយើងចេះគេក៏ចេះមកទេបើថាអឺយើងចេះហើយអញ្ចឹងអាចនិយាយចេះចាស់យើងយើងថាអញ្ចឹងវិញយើងចេះយើងមិនត្រូវយកទៅណាទៅអួតអេអានថាអញ្ចឹងកម្មានអញ្ចឹងណាអញ្ចឹងណាអត់ទេពីខ្ញុំយើងខ្ញុំមិនបានអួតទេខ្ញុំចេះទេខ្ញុំអត់ចេះទេខ្ញុំចេះធ្វើទៅហើយបើយើងចេះអត់ចេះយើងចេះទៅណាតែស្ថានឲ្យគេការខ្ញុំមកនឹងការមើលដែរណាបាទអឺអញ្ចឹងចេះចំណេះដឹងហើយយកតម្រូវការប៉ុន្តែมันមិនអីมันយកទៅបំពេញឬក៏មើលវាមើលសារគេទេគេយកចំណេះដឹងយើងបំរើជាប្រយោជន៍ដល់មនុស្សទូទៅដល់មិនមើលសារអ្នកដទៃបងអត់ពីមើលសារគេមិនម៉េចហើយក្រោយគេធ្វើបានជាប្រយោជន៍ណា